ចាបងប្អូនថ្ងៃនេះគឺថាចេញឈុតធំទៀតហើយបងប្អូនចាមួយមួយដុំយើងកំងយកទៅលក់តបងប្អូនចាអើយដាច់សាហាវចាឲ្យត្រីសិតតែត្រីសិតតែត្រីកេះត្រីអីក៏លក់អស់សិតត្រីល្អល្អចាបងប្អូនហើយក៏លក់ដាច់ណាស់ហើយយើងលក់ដាច់ដោយសារតែមូលហេតុអីបងប្អូនគឺសារតែរសជាតិត្រីយើងចាបើរសជាតិត្រីយើងមិនឆ្ងាញ់គឺថាមិនមួយមិនលក់មិនដាច់ទេបងប្អូនចានេះ គឺឆ្វែកំងឆ្វែកំងហ្មងអានេះកាត់កំងមុនភ្ជុំយកទៅលក់ចាបងប្អូនហើយនេះតែត្រីដែលកាត់កំងនេះគឺមួយគេកក់អស់ខ្លះហើយបងប្អូនចាត្រីប្រាហើមនេះគេកក់អស់ហើយកាត់កំងយកទៅហ្នឹងគេកំងកក់អស់ហើយចាហើយសម្រាប់បងប្អូនដែលចង់បានត្រីងៀតឆ្ងាញ់របស់អ្នកខេត្តសៀមរាបគឺបងប្អូនអាចតាក់ទង page នេះខ្ញុំបានណាបងប្អូនចាមានត្រីកេះត្រី ប្រាហើមផ្អកម៉ាំគ្រប់ប្រភេទបងប្អូនចាសម្រាប់បងប្អូនចង់បានត្រីងៀតត្រីអីគ្រប់ប្រភេទគឺអាចតាក់ទង page នេះខ្ញុំបានណាបងប្អូនយើងមានលក់គ្រប់ប្រភេទបងប្អូនចាត្រីអីក៏មានដែរឲ្យតែបងប្អូនសួរចាដោយសារនេះមកកំងតែប្រហែលមុខហ្នឹងចាកាត់កំងច្រើនមុខដែរប៉ុន្តែមុខខ្លះ